េក្ខនារីចាមានឈ្មោះថាកញ្ញាសុកស្រីមួយដែលមកពីខេត្តកំពង់ចាមថ្ងៃនេះចាកញ្ញានឹងឡើងមកបកស្រាយនៅបទចម្រៀងដែលមានចំណងជើងថាលាហើយសង្សារខ្ញុំចាសូមផ្ដល់ជាស្នូទេដៃឲ្យខ្លាំងៗមួយមកសូមអញ្ជើញទស្សនាដូចតទៅចាកញ្ញាសុកស្រីមួយចាមកពីខេត្តកំពង់ចាមនៅពេលនេះនេះខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកគ្រូនូសឹបចាសូមផ្ដល់ជាមតិយោបល់ជូនទៅដល់បេក្ខនារីរបស់យើងចាបាទចំពោះមួយស្រីសុកស្រីមួយគឺថាក្មួយមានទឹកដមសម្លេងធម្មជាតិគឺថាសម្លេងឲ្យមកពីធម្មជាតិមានហើយក៏ប៉ុន្តែនាងនៅខ្វះបច្ចេកទេសគ្រាន់តែខ្វះបច្ចេកទេសច្រៀងទេតែនាងច្រៀងបានបត់ពីដើមនៅវ័យក្មេងហើយនាងច្រៀងបត់ពីដើមបានប៉ុណ្ណេះគឺខ្ញុំសូមសរសើរហើយខ្ញុំយល់ថានាងគឺជាពន្លកមួយហាក់ដូចជាដើមឈើមួយដើមនឹងអាចបណ្ដុះទៅបានដោយមិនពិបាកនឹងស្រោចទឹកតទៅទៀតបាទសូមជូនពរដល់មួយចាអរគុណលោកគ្រូនូសឹបចាអរគុណដល់កញ្ញាស្រីមួយចាជូនពរឲ្យមានសំណាងល្អ